ដីថ្ងៃនេះខ្ញុំសូមណែនាំនៅវីដេអូថ្មីមួយទៀតហើយអំពីការផ្លាស់ប្ដូរច្រវាក់មីញ៉ុងបាទសម្រាប់ជាងនៅក្រុមហ៊ុននេះគឺគាត់ធ្វើការផ្លាស់ប្ដូរច្រវាក់មីញ៉ុងនោះគឺគាត់បានបោសលាងជូតសម្អាតទៅលើខាងមីញ៉ុងមុខហ្នឹងក៏មកវាមានដីហ្នឹងបើយើងដាក់ថ្មីទៅវាអាចធ្វើឲ្យមានដីមានដីចូលទៅវាប្រើបានយូរសម្រាប់ជាងនៅហុងដាននេះគឺគាត់បានបោសសម្អាតលាងយ៉ាងស្អាតទៅលើមីញ៉ុងផ្នែកខាងមុខកុំឲ្យវាមានជាប់ដីបាទសម្រាប់ម៉ូតូ018របស់ម៉ូតូត្រីមសុងនេះគឺគាត់ប្រើតាំងពី2018មកគឺមីញ៉ុងរបស់គាត់គឺវាសឹកវារិចជីទៅគឺវាលាន់សម្រាប់ម៉ូតូដែលគាត់មកធ្វើការផ្លាស់ប្ដូរមីញ៉ុងនៅក្រុមហ៊ុននេះគឺវាមានលក្ខណៈស្តង់ដារសម្រាប់ម៉ូតូត្រីមសុងដែលច្រវាក់មីញ៉ុងរបស់វានឹងគឺវាមានកម្រិតស្តង់ដារតែម្ដងបាទសម្រាប់ធ្វើការផ្លាស់ប្ដូរទៅលើច្រវាក់មីញ៉ុងនេះសម្រាប់ជាងនៅក្រុមហ៊ុននឹងគឺមានឧបករណ៍គ្រប់គ្រាន់ទៅលើការដោះដូចជាប្រើម៉ូទ័រសម្រាប់ដោះប្ដូរនៅមីញ៉ុងម៉ូតូរបស់ត្រីមសុងនេះបាទសម្រាប់ច្រវាក់របស់វាគឺវាមានកម្រិតរបស់វាតែម្ដងគឺដាក់ទៅគឺត្រូវស្តង់ដាររបស់វាអត់មានកាត់អត់មានតទេគឺច្រវាក់របស់វានឹងគឺដាក់ត្រឹមត្រូវតែម្ដងសម្រាប់ទៅលើច្រវាក់មញងរបស់ម៉ូតូត្រីមសុងបាទសម្រាប់បងប្អូនមួយចំនួនដែលគាត់ចង់ប្រើប្រាស់នឹងធ្វើការផ្លាស់ប្ដូរនៅរបស់ល្អល្អសុទ្ធសុទ្ធគឺបងប្អូនត្រូវមកធ្វើការផ្លាស់ប្ដូរនៅក្រុមហ៊ុនហុងដាសម្រាប់របស់ដែលស៊ីនស៊ីនរបស់វានឹងធ្វើឲ្យម៉ូតូរបស់យើងប្រើបានចឹងបាទនេះគឺជាវីដេអូថ្មីមួយទៀតសម្រាប់បងប្អូនទាំងអស់ដែលគាត់ប្រើប្រាស់នៅម៉ូតូទៅគ្រីមស្រី18ចុះមកក្រោមនោះគឺគាត់អាចមកធ្វើការផ្លាស់ប្ដូរបាននៅក្រុមហ៊ុនអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូថ្មីៗក៏ដូចជាបងប្អូនដែលចង់ប្រើប្រាស់នៅគ្រឿងបន្លាស់សុទ្ធៗរបស់យើងអរគុណនេះគឺជាវីដេអូថ្មីរបស់ខ្ញុំទៀតអរគុណសម្រាប់ការទស្សនា